បងគាត់មកអត់មានដំណាជិះត្រាចាំមើលសភើបងសភើកំបែងមកគាត់កែធ្វើហ្នឹងគាត់មិនបានទឹកលៃអូខេអភិបិទ្ធមែនតើណាតាឆាមុនអត់មានគាត់សភើយ៉ាAction. ពីនឹងពិស័យនឹងត្រូវមកកន្លែងនេះវិញណាឈរកន្លែងនេះនៅពីបិជាងប្រទូកនេះតែនិយាយបងឆ្ងាញ់មកខាងដូចកុំការងារបាក់មកតិចបាក់មកត្រង់បាក់មកត្រង់មិញសុំឲ្យជួយមើលណែនេះលំហាត់នេះបន្តិចមើលក្មួយអូសរសេរតាមអានតានេះសភាពរបស់កូនមិញមែនចាថ្នាក់ទី3កម្មជិនសុនថែទាំសុខភាពអ្នកដោយក្តីស្រឡាញ់ជាជំរឿភេសជ្ជៈគុណភាពនៃធម្មជាតិ